ជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំពុនធាថ្ងៃនេះខ្ញុំមានចំណងខ្លះៗចង់ចែករំលែកបងប្អូននិងសួរទៅកាន់ក្រសួងផងដែរជាដំបូងខ្ញុំសូមសម្ដែងនូវសេចក្តីរីករាយជាខ្លាំងដែលរដ្ឋាភិបាលបានលុបចោលនិងដកហូតគម្រោងឈូសឆាយព្រៃភ្នំតាម៉ៅកាលពីពេលថ្មីៗនេះប៉ុន្តែសោកនាដកម្មភ្នំតាម៉ៅគឺជារឿងដ៏គួរឲ្យសោកស្ដាយបំផុតដែលក្រុមហ៊ុនខិតខំប្រឹងប្រែងនៅក្នុងការឈូសឆាយព្រៃភ្នំតាម៉ៅអស់ជិត600ហិកតាត្រឹមតែរយៈពេលមួយសប្ដាហ៍តែប៉ុណ្ណោះនៅកំឡុងពេលឈូសឆាយនេះតាមរយៈការផ្សាយរបស់សារព័ត៌មានក្នុងស្រុកយើងបានឃើញការដឹកឈើប្រណិតចេញជាបន្តបន្ទាប់ដែលអ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានលើកឡើងថាការដឹកឈើនេះគឺដើម្បីយកទៅលក់យកលុយជូនរដ្ឋហេតុនេះហើយខ្ញុំមានការឆ្ងល់ជាខ្លាំងថាតើក្រសួងយកឈើទាំងនោះទៅលក់នៅឯណាហើយបានលុយចំនួនប៉ុន្មានព្រោះព័ត៌មានទាំងនេះហាក់ស្ងាត់ឈឹងមិនឃើញមានការផ្សាយតទៅសោះតើបងប្អូនមានការឆ្ងល់ដូចខ្ញុំដែរឬទេបើបងប្អូនមានការឆ្ងល់ដូចខ្ញុំដែរសូមបងប្អូនចែករំលែកវីដេអូនេះដើម្បីឲ្យក្រសួងបានដឹងនិងឆ្លើយតបប្រកាន់ពួកយើងខ្ញុំផងសូមអរគុណលុយឯណាខំធ្វើការទាំងយប់ថ្ងៃលុយខំសន្សំចាយមិនក្រាន់ព្រោះតែវ័យ